ลูกមកយកមកញ៉ាំបានឃើញអញ្ចឹងហ៎បន្តែជូជុញញញហ៎បងប្អូននេះខ្ញុំមកដល់ជប៉ុនវិញឲ្យបងប្អូនគាត់លูกឲ្យគាត់ថតឲ្យខ្ញុំមើលអញ្ចឹងហ៎រូបភាពវាអស្ចារ្យច្បាស់ទេគាត់ផ្ញើតាម Messenger ពួកខ្ញុំធ្វើឲ្យខ្ញុំប្រូចណែឃើញទេល្អអញ្ចឹងហ៎បងប្អូនឆ្ងាញ់គាត់ថាជូរជ្រះ ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំសំភ័សជាថ្មីម្ដងទៀតហើយនៅវីដេអូធ្វើជ្រក់ក្ដាប់អាលักษณ์ចាបងប្អូនបានជ្រាបស្រាប់ហើយយើងមកប្រទេសកម្ពុជារយៈពេលខ្លីហើយក៏សវាធ្វើមហូបមហាខ្លះបងរៀនបងប្អូនដោយសារវាស្រួលដល់រទិញចាបើនៅជប៉ុនមិនងាយដល់រទិញក្ដាប់អាលักษณ์ឯណាចឹងហើយមកដល់ស្រុកខ្មែរហើយក៏ឆ្លៀតដល់ទិញក្ដាប់អាលักษณ์យកមកជ្រក់ ចាជាដបងបងប្អូនលៀងកដបឥឡឹកនឹងចេញទៅយកដៃរុះរុះរុះក្រែងលោវិមានប្រឡាក់ភក់ប្រឡាក់ដីចាព្រោះឥឡឹកគេដាក់នៅលើដីនឹងឯងហើយបងប្អូនឃើញមាននេះជាប់អាស្អីគេអឺប្រយប្រយចានឹងក្បាលឥឡឹកអីប្រយប្រយហ្មេចចង់និយាយថាដូចរោមរោមវាបងប្អូនអ្នកខ្លះគេហាងជំមីបងប្អូនគុំបកែប្រកាន់ញុំថាតាមអ្នកសៀមរៀបទេ អ្នកស្រីមស្រីក្លាសកូននិយាយថារោមចឹងបងប្អូនលៀងវាបោជវាចាញ់យ៉អស់មកហើយដាក់នឹងក្រច្រែងຕົកឲ្យស្រស់ទឹកមកចាហើយបន្តមកបងប្អូននេះកាត់ដូចខ្ញុំចឹងទៅចាមានអីបបាក់ទេបងប្អូនកដបឥឡឹកយកទៅស្លោប្រហើក៏ឆ្ងាញ់មែនទេបងប្អូនយកទៅស្លោក៏ឆ្ងាញ់ហើយជាពិសេសនោះบ่បានអាខ្ជិខ្ជិហ្នឹងកុំយកអា lang phae ma soh ha bong bon yo a kchey kdaep cha bong bon yo vea mong ma chruok keu tha em yo ma nyam mu trai <laughs> ang keu trouk ni bomphot ha bong bon kat vea bong bon ba chet sob ae na cha kat vea ma dom ma dom lamor mot jeung ning ha cha kat chang te ne a dau khnyom reuh ma phlae tiet oy vea tamnong kat bahanh bong bon che chong kraoy me ne kat អាលែងតងវាស្រដងវានឹងឲ្យកាត់អាក្បាលវាតិចទៅចាហើយយើងពុះវាមកចាពុះវាមកពុះជាពីរចានេះឃើញស្អាតបងប្អូនហឹមហើយបងប្អូនចិត្តវាមកចាមួយអាមួយហ្នឹងចិត្តជា6ក៏បានជា8ក៏បានអាស្រ័យលើតំហំរបស់ឥលឹករបស់បងប្អូនណាបន្តែយើងយកឥលឹកតូចៗមកណាបងប្អូនអាឥលឹកតាមានរੂចជាផ្អែមធូរឆ្ងាញ់ទេ ចាកុំយកឲ្យធំៗពេកយកក្តាប់ចាចានេះឥឡូវនេះខ្ញុំសាក់លបងបងប្អូនណាដើម្បីវាល់គឺខ្ញុំដាក់ទឹកក لاص ធុងសិនចាក لاص កំប៉ុងដើម្បីធ្វើជ្រក់មួយកំប៉ុងទៅដាក់ទឹកក لاص កំប៉ុងចាអាទឹកហ្នឹងឯងយើងយកទៅដាំណាបងប្អូនណាអាទឹកហ្នឹងឯងនេះយើងយកទៅដាំចាសារីវាមើលឲ្យស្អាតបន្ទាប់មកយើងដាក់អាទឹក đây không vọt mấy ចូលទៅក្នុងឆ្នាំងនឹងហើយយើងដាក់អំបិលបងប្អូនបងប្អូនទៅដាក់អំបិលប្រាំអំបិលគ្រោះធ្វើរបស់ផ្អាប់ធ្វើរបស់ជ្រក់គេប្រាំអំបិលគ្រោះដាក់មកវេកមកចាហើយបងប្អូនគោវារលាយសិនចាកបមកភ្លើងចាគោវារលាយសិនហើយបងប្អូនអាចបើកភ្លើងបានហើយចាហើយបងប្អូនភ្លក់ទឹកហ្នឹងមើលតិចតិចមក តឹងដឹងគឺវាត្រូវការឲ្យប្រៃជាងទឹកស្លော်ចាបើសិនសាបពេកគឺអត់ចាញ់ជាជ្រូកឯងវាខូចជ្រូកឥឡូវគេចាប្រូឥឡូវវាមានជាទឹកដែលពេជ្រត្រាំទៅវាកាន់តែសាបមែនទេចាគោវាឥឡូវយើងដាំចាំឲ្យទឹកពុះណ៎បងប្អូនឥឡូវខ្ញុំវល់វាជ្រូកដាក់ប្រមាណនេះណែ ក៏ប៉ុណ្្នឹងផ្លែមកដឹងថាដាក់ទៅវាពេញកឡោអត់ឬក៏វាសល់ដាក់វាចូលមើលសិនបងប្អូនមើលទៅប្រហែលជាល្មមហើយមើលទៅអញល្មមមែនឯយេដាក់មួយមកផ្លែទៀតទៅហេចាបងប្អូនយើងដាក់វាឲ្យពេញកឡោមកកុំឲ្យសល់ចំហកឡោចា អីវិធីធ្វើជ្រក់អាលឹកហ្នឹងបងប្អូនបាញ់ដាក់ស្ករហ្នឹងដាក់ទៅទឹកអំបិលត្រាំវាទៅដល់ពេលមួយទឹកវាជូរហើយនេះបងប្អូនឃើញទេដាក់ឡើងពេញហៀកំប៉ុងសង្កត់វាបន្តិចទៅចាចំពោះវិធីជ្រក់ខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនណាគឺចាក់ទាំងទឹកដៅចាចាក់ទាំងទឹកដៅអញ្ចឹងដោយសារកំប៉ុងហ្នឹងជាកំប៉ុងជោអោះបងប្អូនណាអញ្ចឹងខ្ញុំដាក់អាលឹកយើងហ្នឹងចូលទៅក្នុងចានដែកវិញ ព <mí> ូព <imeros��> <coughs> <un vimos Display ideas> េលដ <ra> <papyrusque> <ra Bear witness visuals> <ra non> ែលទឹកពុះគឺថាត្រូវចាក់ទាំងទឹកកៅហ្នឹងចូលទៅក្នុងអាលឹកញឹមថាល្មមហើយប្រាប់ប្តីប្រាប់ប្រាប់បងស្រីខ្ញុំនេះទឹកពុះហើយចាក់ចាក់ទាំងកៅដល់អមមានចាំទៅជាអីមកវាស្រួយចាហើយបងប្អូនគោវាឲ្យលិចលិចមកចាពេលដែលទឹកនឹងតិចចាំដាក់វាចូលទៅក្នុងកប៉ុងចានេះត្រាំវាឲ្យលិចលិចមក វិញចាប់ផ្ដើមស្លោកតិចតិចហ៎បងប្អូនធ្វើហ្នឹងគឺថាអង្គុយធ្វើនៅលើក្រែបន្តពីធ្វើឲ្យជក់ស្ពៃហើយបងប្អូនមើលវីដេអូខ្ញុំធ្វើជក់ស្ពៃនៅខ្ញុំធ្វើហើយខ្ញុំបានផុសមុនហ្នឹងបន្តិចចា៎បងប្អូនដាច់ខាតគឺ5អំបិលគ្រោះ com 5អំបិលអ៊ីយោណាស់ចា៎របួសរបស់ផ្អាប់របស់ជ្រក់ហ្នឹងគឺថាគេប្រាតែអំបិលគ្រោះទេចា៎ហើយទឹកខ្ញុំបញ្ជាក់ហើយកុំអោយសារពេកចា៎ព្រោះក្នុងផ្លែឫកវាមានជាតិទឹកដែរពេលយើង ត្រាំទៅគឺអាចិតចេញពីផ្លែអលักษณ์នឹងគឺវាចូលទៅក្នុងទឹកនឹងបើសាបវាកាន់តែធ្វើឲ្យជ្រុះនឹងកាន់តែសាបហើយបើជ្រុះសាបគឺវាស្អុយទៅតែម្ដងវាអត់កើតចេញជាជ្រុះទេដើម្បីឲ្យវាកាត់ជូរនឹងគឺយើងត្រូវការ3ថ្ងៃទៅមួយអាទិត្យអីចឹងណាបើប្រទេសតិចវាអាចយូរយើងនឹងអញ្ចឹងបងប្អូនពីអាទិត្យអីចឹងទៅចាឥឡូវទឹកវាតិចហើយយើងដួសវាមកដល់អានឹងកប៉ុងទៅឃើញហ្នឹងបងប្អូនស្រួលអញ្ចឹង មានអីប្របានទេអ្នកណាថាធ្វើជ្រក់ប្របានស្រុកជើងមហាសែនស្រួលអាកាសធាតុក្តៅចេះហើយបងប្អូនខ្លះថាញ៉ាំជ្រក់ច្រើនសុខភាពអត់ល្អតាមពតអត់ទេបងប្អូនជ្រក់ហ្នឹងវាជួយធ្វើឲ្យប្រព័ន្ធក្នុងខ្លួនយើងហ្នឹងគឺវាមានសមតុលចាវាជួយដល់កាពះពោះវិលទៀតគុំឲ្យតើយើងដាក់សារធាតុគីមីនៅក្នុងជ្រក់ហីជ្រក់ពេលដែលយើងដាក់វាចូលទៅក្នុងកបងចឹងហើយបងប្អូនបិទកម្រោវិចិត្ត បងប្អូនទុកនៅកន្លែងស្ងួតហើយតិចហ្នឹងកុំដាក់នៅកន្លែងក្តៅចាស់កុំដាក់នៅកុំដាក់ហាក្តៅតិចយកទៅហាក្តៅចាស់បាត់កម្រោវិញអញ្ចឹងទៅទុកព័បៃថ្ងៃថ្មីតាមឥតហ្នឹងកាច់ជូរបងប្អូនតាកាច់ជូរនេះលูกមកយកមកញ៉ាំបានឃើញអញ្ចឹងហ៎បន្តែជូរជុញញាញបងប្អូននេះខ្ញុំមកដាស់ជប៉ុនវិញឲ្យប្អូនគាត់លูกឲ្យគាត់ថត់ឲ្យខ្ញុំមើលអញ្ចឹងហេះរូបភាពវាអសិរិយច្បាស់ទេគាត់ផ្ញើតាម Messenger ពូខ្ញុំធ្វើឲ្យខ្ញុំប្រូចណែឃើញទេល្អអញ្ចឹងបងប្អូនឆ្ងាញ់គាត់ថាជូរជ្រះចាំបងប្អូនបើបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចแชร์ចែកម្នាក់មួយផងណាចាំជួបគ្នានៅវីដេអូក្រោយៗទៀត